បណ្ណាសពូជញើយពងអំបោត្រកូលនៃព្រះព្រមីស្ដាយញើយរិទ្ធីលើផែនដីយៈក្រុមបរិយតែងខ្លាចបារមីជេងស្ដាងក្រុងរៀបនឹកក្តៅខំពេញអរាចំពោះប៉ាស្វ័យមនុស្សសាដែលតែងតែរំខានកិច្ចការរបស់ខ្លួនក្រុងរៀបមិនបងអង្គយូក៏បញ្ជាឲ្យពលសេនាលើកតបចេញទៅច្បាំងជាមួយនឹងប៉ាស្វ័យមនុស្សសាដែលមានស្ដេចស្វាជាមេតបឲ្យបានដោយព្រះរាជាហរតីជើជើហនុមានឯងតែងតែរំខានដល់កិច្ចការថ្ងៃនេះយើងប្រដៅឯងអស់សង្ខារទោះទេវតាក៏ជួយឯងមិនបានដែរវៃអីយ៉ាក្រុងរៀបទៀបជាងស្មៅពួកឯងឈប់ខ្លៅនឹងមហិច្ឆតាអំពើអាក្រក់តែងតែមរណាចិត្តឯងរិះបរាជ័យមិនខានមកកុំបងអង្គយូឆាប់ចូលមកតស៊ូជាមួយនឹងស្ដេចស្វាយើងភ្លាមទៅវៃបញ្ហាគ្មានអ្វីដែលអាចបំពេញហេតុនឹងត្រូវបណ្ដាសាហើយក៏យករន្ទះបាញ់ញយត្រូវខ្សែសង្ខាយជំនឿជាភាសាសង្គមចောင်းចាំបឡោខ្ញុំមិនបញ្ជាអាចគ្រប់ផ្លោផ្លែមិនតោអ្នកត្រូវគំទេចនៅនគរស្រីលពោដែលគេទៅជួបមកជួអ្នកជួនស្នោទីយកប្រកាន់មកកាប់ណៃសេរសាដោយក្រុមនារីជាកំពុងមេខ្លាលោកមកចាប់ពូមីមោហិច្ឆតាមើងនារីដែលជាភេទនៃមេដាក្រុមកំពូនារី Let me hear you say បាច់ជួនពូចិត្តខ្មៅឲ្យ we go away បនណាំព្រះមានដាសូមរសើយ stay កូនសូមស្ពតសាច់ចានៅខែអត់ឈត់ទេនៅសេសសល់ប្រទមីផែនដីទីយកអវតេរព្រះលោកបាត់ដងសមាធិកម្មដ្ឋានចុតកាន់លោកខាងមុខមើលអស្ថានភាពបណ្ដេណាមានបំណងឲ្យនារីចៃសាមោនចាប់ពីយកមកចង់ឲ្យបើចប់ពីតែម្ដងWe'll be right back.
អបអសាទរក្បាច់គុនរបស់កតោខ្មែរជាបេតិកភណ្ឌអរូបីនៃមនុស្សជាតិអង្គការ UNESCO អរគុណសន្តិភាពThank you.